ផ្ទះខ្ញុំដាក់បានទាំងកតីដាក់បានអូបានហើយចុះបងសួរចុះបកគោលភ្លើងនេះសល់ពីឆ្នាំណាមកអត់អើបាទយូរហ្នឹងគឺតាមទៅខ្ញុំមកទិញផ្ទះហ្នឹងគឺមានបកគោលភ្លើងហើយស្រេចឡើយចេះបងប្រដឹងណាអ្វីដែលបងបានទិញដីនៅកន្លែងហ្នឹងគឺបងទិញទាំងអស់ទិញទាំងស្ថានភាពទិញតាំងពីប្រវត្តិណាបាទអញ្ចឹងយើងយល់ព្រមទិញហ្នឹងបានតែក្រៃថាបកគោលភ្លើងនៅទៅនឹងក៏យើងយល់ព្រមទិញដែរបាទណាបាទបាទខ្ញុំនិយាយយ៉ាងត្រូវខុសបងប្អូនបាទណាបាទអញ្ចឹងបើសិនជាយើងកាត់ទិញយើងដឹងថាបកគោលភ្លើងនៅទៅនឹងយើងរក្សាបកគោលភ្លើងហ្នឹងនៅតដែលដឹងហ្នឹងហើយបងអូនទិញដីត្រឹមណាបងអូនយកត្រឹមនឹងបាទណែបាទអ្វីដែលដីដែលបងអូនមិនបានទិញបងអូនកុំយកបាទតែប៉ុណ្្នឹងបាទណែលោកយាយលោកតាហើបងអូនកុំយកណែហើយកន្លែងណាបងអូនទិញបងអូនមើលនៅក្នុងបានបងអូនទៅថាឥឡូវក៏គេលក់ឲ្យបងអូនអាញាធរទទួលស្គាល់ត្រឹមប៉ុណ្ណាតើណែបាទបងអូនយកប៉ុណ្្នឹងទៅណែហើអ្វីដែលបងអូនមិនបានទិញបងអូនកុំយកណាតែខ្ញុំនិយាយចឹងត្រូវទេលោកយាយលោកតាបាទប៉ុន្តែអ៊ុំខ្ញុំសូមមានច្បាស់តិចព្រោះទីមួយផ្ទះខ្ញុំតែងហ្នឹងបើមុខមកមុខគេនោះខ្ញុំយកតែប៉ិនមុខផ្ទះខ្ញុំតែប៉ិនខ្ញុំអត់យកកម្មសិទ្ធិរបស់ខ្ញុំផ្ទាល់ទេទុកជារបស់សាធារណៈអេបងត្រូវយល់ពេលខ្លះដីសាធារណៈបរតបងមិនអាចទៅយកជាកម្មសិទ្ធិបានទេគឺបំរើឲ្យផលប្រយោជន៍រួមណាមិនមែនបងថាផ្ទះបងបែរមុខទៅណាបងយកដល់នោះខុសច្បាប់ណាអត់ធ្វើអញ្ចឹងទេណាបងប្រាប់បាទការចង់បានរបស់យើងក៏ត្រូវមានព្រំដែនដែរបាទណាបាទកាលណាបងចង់បានអត់ព្រំដែនបងអត់បានហើយវាធ្វើឲ្យប៉ះពាល់ដល់កិត្តិយសបងទៀតតើណាណាតើណាតើឥឡូវបងសុំណាបងទិញត្រឹមណាបងយកត្រឹមនឹងចោះបាទតែបើគេរំលោភយកដីបងបងប្រាប់បងតើណាបាទតែបើបងរំលោភដីគេគេប្តឹងបងក៏បងអត់ឲ្យបងយកដែរតាន់តាន់អ៊ំតាន់ឯកភាពឯកភាពបាទអញ្ចឹងខ្ញុំសូមឲ្យអាជ្ញាធរដែនដីយកប្លង់បូនប្រុសដែលបានទិញពីខាងដើមពីប្រវត្តិដីនេះយកមកត្រួតពិនិត្យជូនគាត់ដីគាត់ទិញត្រឹមណាអ្វីដែលគាត់បានទិញហើយនៅលើដីគាត់មានស្អីខ្លះរក្សាស្ថានភាពដើមឲ្យគាត់ទាំងបកូលភ្លើងទាំងលូទាំងអីពួកគាត់ទិញដើមមើលហួចឯបកូលភ្លើងតាលូតាមិនអញ្ចឹងអត់មានលើកពីត្នេះទៅត្នោះទេណាអូនណាអាជ្ញាធរដែនដីអនុវត្តច្បាប់តាន់ប៉ណ្ណឹងបងនិយាយប៉ណ្ណឹងប្រមឯនៅឯកភាពបងប្រុសមានអីទៀតខ្ញុំចង់ចេះអ៊ំពទួបីថាឥឡូវមុខផ្ទះខ្ញុំដាក់ដីបានអត់បានទេដល់ផ្ទះមកជួងលិចកណ្ដំឡងផ្ទះខ្ញុំមួយណាដាក់អីបានអឺបានម្ចាស់ផ្ទះដាក់បានតែចំពោះផ្ទះខ្ញុំដាក់អត់បានឥឡូវអញ្ចេះបងប្រាប់ណាឥឡូវបងអ៊ំមើលអ៊ំមើលផលិតមើលសបុររើផ្ទះណាប៉ះទាំងអស់មកជួងហើយមកផ្ទះខ្ញុំហើយមកតមានគួចុះកាពេលបងទិញនឹងផ្ទះនឹងគេធ្វើដបូលហើយនៅអត់តមានទេអ៊ុំផ្ទះនឹងមានតាំងពីដើមមកបាទអត់មានទេអ៊ុំសួរមហាជននៅក្នុងសាលាបាទអូនឯងអូនឯងមកក្រោយគេកូនពើទៅស្ដាប់គេផងបាទអត់ទេណាអត់ទេអ៊ុំស្រុកកំណើតនឹងតាំងពីចាស់ប្រឡាយយើងមកឈរនៅលើទីដីនេះកន្លែងទីតាំងនេះយើងក្រោយគេតើណាយើងអត់តបានចាក់ដីមកបកីដោយលោកឪពុកមីគាត់និយាយទេណាអត់ទេអ៊ុំខ្ញុំចាក់រាប់ពាន់ឡានអើអូនចាក់បន្តែចាក់នៅបងប្អូនកម្មសិទ្ធិបងប្អូនទេបោះសាធារណៈអ៊ំបោះសាធារណៈអត់មានដីជាប្អូនខ្ញុំអ្នកចាក់ទាំងអស់មុខនឹងក៏ខ្ញុំចាក់ក្នុងសារគេទទួលបានបាទខ្ញុំក៏អត់ចង់បានដែរបាទអ្វីដែលយើងចាក់យើងចូលរួមជាមួយនឹងការងារសង្គមយើងទទួលផលណាបាទយើងបានកសល់ផលបុណ្យតើណែបាទអឺបានតែក្តីថាយើងធ្វើបុណ្យនេះយើងអត់ចង់បានអ្វីដែលជាកម្មសិទ្ធិរបស់យើងទេអត់ចង់បានទេបាទឥឡូវបងនិយាយប៉ុណ្ណឹងស្ដាប់តើណែតើអីចេះបាទស្ងាត់ខាងក្រោយណែគេហៅបងមកនិយាយស្ដាប់ហីនាំញើមាត់អីក្រោយហ៎ហ៎ស្ដាប់សិនណាឥឡូវខ្ញុំសុំឲ្យរក្សាស្ថានភាពដើមបញ្ជាក់ម្ដងទៀតណាបាទបងប្រុសបានទិញពីមុនមកយ៉ាងម៉េចកម្មសិទ្ធិប៉ុណ្ណាបងឲ្យអាជ្ញាធរមកពិនិត្យលិខិតស្នាមនៅក្នុងប្លង់បងបាទទំហំប៉ុណ្ណាផ្ដល់ឲ្យគ្រប់គ្រងប៉ុណ្ណឹងបាទណាដីដែលក្រៅពីប្លង់កម្មសិទ្ធិដែលបងទិញគឺជាសិទ្ធិរបស់អាជ្ញាធរបាទតើលោកឲ្យទៅខាងណាខាងណាប្រើជាលក្ខណៈសាធារណៈរបៀបម៉េចសូមអាជ្ញាធរចាត់ចែងនឹងគឺអ្នកអនុវត្តច្បាប់បាទបងអូនត្រូវការបងអូនសូមអាញាធរដែរទៅបាទតើណែតើតែប៉ុណ្ណឹងបានទេមានឆ្លោះគ្នាទៀតបាទអត់មានឆ្លោះទេអ៊ំអត់អញ្ចឹងប៉ុណ្ណឹងបានទេបាទបាយគភាពអត់ឯកភាពលោកពូខ្ញុំសុំនិយាយមួយហើយនិយាយមកកូននិយាយពីរក៏បានដែរមកខ្ញុំជម្រាបសួរលោកពូអេដាមអឺខ្ញុំសុំសំណូមពរមិនឲ្យបងប្អូនជួផ្ទះខាងខ្ញុំនេះអត់ឲ្យលូតមកមុខទៀតទេនៅត្រឹមនឹងទាំងអស់គ្នាហើយផ្លូវខ្នងនេះពួកខ្ញុំសុំជំទាស់ទាំង8គ្រួសារនេះគឺទុកជាសាធារណៈ
អត់ឲ្យមានបកគោណាមួយមកវាទីបោះទីតាំងធ្វើជាកម្មសិទ្ធិរបស់ខ្លួនឯងឯងទី1ខ្ញុំរសារនេះងាយស្រួលក្នុងការបាត់ឡានតែខ្ញុំក៏មានឡានដែរហើយទី2បើករណីមានអគ្គីភ័យឆាប់ឆេះក៏អាចមានកន្លែងបាត់ឡានទឹកបានកន្លែងនឹងដែរបើសិនជាបាំងគាត់ទៀមទាចំនួន2.15ទឹកទៅតឹងអញ្ចឹងបើកាលណាដាក់បាំងសួរថាចូលបានដែរអត់ហើយខ្ញុំលោកពូខ្ញុំមិនរស់នៅតាំងពីអត់តន់ឈប់មកឥឡូវខ្ញុំអាយុ33ឆ្នាំហើយអ៊ំស្មានតាកូនអាយុ21ទៅបានហើយអ៊ំនិយាយប៉ុណ្្នឹងណាឥឡូវកូនឯងជ្រោកនៅក្រមអាណាព្យាបាលរបស់អាជ្ញាធរភូមិឃុំរបស់យើងណាឥឡូវអ៊ំឲ្យបកគលសិទ្ធិអាជ្ញាធរលោកចាត់ចែងតាមផ្លូវច្បាប់ហើយបងប្អូនយើងណាលោកត្រូវការរបៀបម៉េចសុំអាជ្ញាធរទៅអ៊ំគាត់ទៅប្រាប់ទេថាចេះស្រឡាញ់គ្នាសាមគ្គីគ្នាចេះចែកគ្នារស់កូនណាជួងកាលឧបមាថាមានអ្នកលក់ខ្ចងលក់ត្រីតណោតអីមកដាក់កន្លែងហ្នឹងក៏ណៃដេញដែរក៏តើដែរលោកពូខ្ញុំសុំនិយាយសិនលោកពូអ្នកដែលគាត់សុំលក់ហ្នឹងគឺគាត់សិតថាលក់ឲ្យគាត់រើចេញគាត់មានមកបោះទីតាំងទេលោកពូមានគាត់បានមកដែរអត់អ្នកលក់នំគ្រោះហើយអ្នកលក់ត្រីគាត់ដាក់ជាកឆែងឯងគាត់ទៅដល់ខ្ញុំចេញគឺគាត់លើកឆែងចេញគឺគាត់អត់មានបោះទីតាំងទេគាត់សុំតែមនុស្សខ្ញុំអត់ដែរពាក់ព័ន្ធហើយអត់ដែរលុយទេឥឡូវចេះឥឡូវអ៊ំសុំដូចអ៊ំបញ្ជាក់ខាងដើមណាបងប្រុសខាងនេះគាត់ថាគាត់មិនចង់បានទេឥឡូវទោះជាគាត់មិនចង់បានរបៀបម៉េចអានឹងរឿងរបស់គាត់ប៉ុន្តែអ៊ំឲ្យអាជ្ញាធរលោកមកមុខការតាមផ្លូវច្បាប់ដើម្បីឲ្យវាមានភាពសុក្រិតទាំងអស់គ្នាចា៎បងប្រុសគាត់ទិញលក់ក្នុងកម្រិតទំហំប៉ុណ្ណាអ៊ំឲ្យអាជ្ញាធរគេមកគូសបាញ់ថ្នាំឲ្យចា៎កន្លែងនឹងដែលយើងអាចបកលក្ខណៈដល់ពុកម៉ែយើងកូនក្មួយយើងដែលលក់ត្រីតណោតក្បាស7អីហ្នឹងដែលគាត់លក់មួយផ្លែតហ្នឹង1ម៉ោង2ម៉ោងហើយគាត់ទៅវិញឲ្យគាត់លក់ទៅចែកគ្នារស់តោះទេតែចំពោះធ្វើសំណងឲ្យមកលូនលឿនហ្នឹងឲ្យប៉ះពាល់អីគឺអត់មានទេចាលោកពូចាប៉ុណ្ណឹងបានទេអើលោកពូខ្ញុំសុំមួយទេលោកពូអើគាត់និយាយរួមតបគាត់គឺគាត់អត់ទៅចែកទេឲ្យសុំសុំឲ្យលោកពូមិនងាយបានមកជួបលោកពូទៀតទេដោយសារអីគាត់យកតបគាត់ចំនួន2ម៉ែត្រទៅចូលនឹងអ្នកណាប៉ះគឺអត់បានអញ្ចឹងបើករណីពួកខ្ញុំមកដឹងរឿងមានអ្នកថយម៉ូតូប៉ះបែកប៉ះពីគាត់អាចចោតពួកខ្ញុំបានឥឡូវចេះអ្នកណាយកតុកនឹងខ្ញុំសូមអនុញ្ញាតធោដឹកយកទៅទុកឲ្យម្ចាស់ផ្ទះគេវិញណាមិនថាអ្នកណាទេអោមមកដឹងអ្នកណាហេតុតុកណាតុកអោមមកដឹងឯងប៉ុន្តែឥឡូវបងច្បាយស្រុកដីនេះគឺជាដីសាធារណៈរបស់រដ្ឋសម្រាប់បម្រើត្រូវបម្រើការពុកម៉ែយើងទាំងអស់អ្នកដែលមានការខ្វះខាតតើនេះដូចជាលក់ត្រីលក់ត្រីតណោតលក់ក្បាស7លក់ខ្យងលក់ក្តាមណាតែក្មួយនិយាយមិញហ្នឹងអ៊ំទទួលស្គាល់ឲ្យគាត់បានអាស្រ័យលើនឹងផងចាតែបើយកតុកដែកតុកឈើអីយកមកដាក់កន្លែងហ្នឹងដើម្បីបកកបញ្ហាសូមឲ្យលោកអភិបាលស្រុកនិងអធិការលោកដឹកទៅឲ្យដាក់ដល់ផ្ទះគាត់វិញប្រាប់ថាឈប់មកដាក់កន្លែងហ្នឹងតន់តន់បានទេបានសូមចោតតោះទៅទៀត